Hello តាន់តានមកទៅពាំងបាជូប្រេស៊ីលនេះគេផ្លែហ៎ផ្លែរហូតហ្មងនិយាយទៅតាំងពីទិញមកមើលមិនមែន AI ទេណាមកផ្លែឡើងដល់ដីផ្លែសាហាវហ្មងហើយដាក់តែទឹកទេអត់មានអត់មានជីអីមកតក់អីណាផ្លែនិយាយទៅអានេះផ្លែដល់លើហ្មងលើកនេះនេះផ្កាដល់លើនេះហ្មងនេះដើមនៅចិត្តហ្នឹងគេរៀនផ្លែដែរនេះបាច់បាច់ឃើញពីផ្លែ3ផ្លែមកហើយនេះនៅអាយៈនេះអា2ម៉ែត្រ3ម៉ែត្រនេះព្រមផ្លែសោះបានអាកាត់វាឲ្យខ្លីដូចគេតាឆ្ងាញ់ណាស់ផ្លែនេះហឹបហឹបអុយនឹកអ្នកខ្លះនេះនឹកបងស្រីធំខ្ញុំគាត់ចូលចិត្តបេះញ៉ាំខ្លួនឯងលើកទី1បេះឲ្យបេះខ្លួនឯងណាលើកទី1លើកទី2បេះខ្លួនឯងមែនតែនមិនបាច់ហៅទេអានេះបន្លែផ្លែឈើនៅមុខផ្ទះកលាបចាប់ផ្ដើមរយហើយបត្រាបត្រាហ្នឹងនៅក្នុងផើងហ្នឹងនឹងស្អីញីញ័រញីញ័រចេញផ្កាមករហូតហើយអានេះក៏ខ្វះជីជាតិដែរនេះមិនទាន់បាននិយាយទៅអត់មានយើងឥឡូវអត់ថែវានេះសាក់ពួកដុសខ្លួនឯងនេះសាក់ពួកស្រឡាញ់ម្ចាស់នេះមិន AI អីទេណាបើក្នុងនេះខ្ញុំគោះគោះទ្របពុតញងមកហើយនឹងទ្របវែងពីរនឹងមិនដឹងណាវែងណាពុតញងហើយពីរនឹងគោះមិនសមមិញយើងគោះមកយកវាមកចិញ្ចឹមសាថ្មីណាហើយនឹងពុតញងអាដើមធំក៏គោះមកដែររស់មិនរស់មិនដឹងឯងគោះមកហើយនេះនៅមុខផ្ទះនៅពេញហួតនេះរាល់ថ្ងៃនេះតិចទៀតរើទៅនៅវាលស្បូវហើយណានេះអានេះគោះមកដើមវាធំមែនតែនហើយដាក់ក្រុងអត់ទាន់ដាក់នេះទេអត់ទាន់បានដាក់ផើងទេណាហើយអានេះក៏គេផ្លែដែរនេះពោតបារាំងតារ៉ានៅក្នុងដបទឹកសុទ្ធឃើញទេបេះដែរមួលនឹងផ្កាគេមកតទៀតហើយនោះនេះទឹកជីខ្ញុំរៀនធ្វើខ្លួនឯងកាលនៅបារាំងធ្វើខ្លួនឯងឥឡូវទៅមកនេះមកធ្វើខ្លួនឯងព្រោះអីអានឹងយើងត្រូវការក្លុកវាមួយថ្ងៃពីរដងណាក្លុកមួយថ្ងៃពីរដងហើយអានេះតំណាំកលក្រីហើយនឹងទ្របនេះក៏ដោះខ្លួនឯងដែរអូយពូជនេះស្រួលផ្លែណាស់ទូចកតុបតុបអូយដោះខ្លួនឯងណាដោះមួយគេមួយឯងហ្នឹងខាងនេះវិញដូចជាអត់ទាន់មានអីបេះទេកុំគាត់អត់ទាន់ទុំទេតែតែព្រឿងព្រឿងអានេះដល់ថ្ងៃរះចោលខ្លះហើយឡើងផ្កាហើយអានេះក៏កាត់ស្លឹកចោលដែរឡាស្លឹកវាឡើងហើយនិយាយទៅអានេះចាប់ផ្ដើមចេញផ្កាទៀតហើយនេះអាមកខុបព្រៃឥណ្ឌានេះអានេះក៏ឡើងខ្លួនឯងដែរមើលបន្ទប់ទប់ដើមមួយចង្អាមពីរចង្អាមនឹងបញ្ញាប់ផ្លែបញ្ញាប់ផ្កាអីទេអានេះឃើញផ្កាអញ្ចឹងយើងក្តាច់វាចោលអូយឈ្ងុយដល់ហើយផ្កាវាផ្កានេះវិញចេញរហូតហ្មងនេះស្រឡាញ់ម្ចាស់ស្រឡាញ់មែនតែនហ្មងអានេះវិញម៉ោង10ម៉ោង8ផ្កាម៉ោង8ចាប់វាចងមកហើយឥឡូវមើលមានកូនណាកូនលហុងវាដោះហើយដល់ដោះមួយគេមួយឯងអានេះកូនតំណាំខ្ញុំផ្សាំថ្ងៃមុនព្រោះថ្ងៃមុនបាច់បាច់ហើយអានេះដូចគ្នាអត់ទាន់មានកន្លែងចតទេនេះអានេះដូចគ្នាកំពុងត្រាំខ្ជុងដាក់អូគីដេអូយអានេះមិញកេះសកត់លើស្អាតទេទំដាក់ដាំស្អំហើយមិញផ្សាំវាផ្សាំមេឃនេះស្អំនេះផ្សាំតឡើយហើយនេះរួចហើយត្រូវការងារអូគីដេនេះត្រូវដាក់ចូលផើងបើនេះគេចូលផើងផគេហើយចាំទិញថាថែមពី3ផើងទៀតមិនដាក់មកវាស្អាតអូគីដេនេះតិចទៀតយកទៅផ្ទះនៅវាស្បូវហើយនេះចាំឲ្យវាឲ្យជាងគេធ្វើហើយស្រួលបួសិននេះអូគីដេឲ្យតបែកស្អាតស្អាតទេបន្តិចទៀតចងជាប់ដើមឈើអស់ហើយតបែកនេះទឹមលះស្លឹកឲ្យសម្ោចវាឡើងពេកមកវាឡើងហើយនេះចាំយកថ្នាំមកបាញ់វាមិនមែនថ្នាំគីមីអីទេណាទឹកថ្នាំធម្មជាតិលាយខ្លួនឯងណាទឹកខ្មេះហើយសាប៊ូលាងចានអីហ្នឹងណាផ្កានេះស្អាតតែអត់មានផើង